គោរពជម្រាបសួរអស់លោកលោកស្រីនិងអ្នកកញ្ញាលោកអ្នកបងប្អូនអស់គ្នាខ្ញុំរីករាយដែលបានជួបលោកអ្នកបងប្អូនម្ដងទៀតដោយដែលខ្ញុំបានជម្រាបការលើកមុនគឺថាយើងចំណាយពេលជាមួយអ្នកដែលយើងស្រឡាញ់ពិសេសគឺអ្នកដែលស្រឡាញ់យើងផងដែរនៅពេលដែលយើងចំណាយពេលជាមួយអ្នកដែលយើងស្រឡាញ់គាត់នឹងដាក់គុណតម្លៃដល់អស់ល្អថែមទៀតដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំពិសេសអ្នកដែលស្រឡាញ់អស់លោកអ្នកបងប្អូនហើយនឹងខ្ញ
េនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូកទី42ខទី1ដល់3ថាអោព្រះម្ចាស់ហើយទូបង្គំប្រាថ្នាចង់នៅជាមួយព្រះអង្គខ្លាំងណាស់ដូចសត្វក្តាន់ប្រាថ្នារកទឹកហូរខទី2ខ្ញុំស្រេចឃ្លានព្រះអង្គម្ចាស់គឺជាព្រះអង្គម្ចាស់ដ៏មានប្រជញ្ញគង់នៅតើដល់កាលណាទើបខ្ញុំអាចទៅជិតដើម្បីថ្វាយបង្គំព្រះអង្គបានខទី3ខ្ញុំសម្រក់ទឹកភ្នែកទាំងថ្ងៃទាំងយប់ឥតហេតុគេចេះតែពោលមកខ្ញុំគ្រប់ពេលគ្រប់វេលាថាតើព្រះរបស់ឯងនៅឯណាជួនកាលនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃយើងប្រឈមមុខជាមួយនឹងស្ថានភាពសពបែបសពយ៉ាងស្ថានភាពនៅកាលនោះគឺគេបានមើលងាយដល់គាត់គេបានបន្ទាបបន្ថោកដល់គាត់គេបានចង់និយាយថាមិនបានឲ្យតម្លៃដល់គាត់យើងគាត់ធុញជាមួយជីវិតរាល់ថ្ងៃដែលរស់នៅក្នុងជីវិតដែលគេអត់បានឲ្យតម្លៃជារៀងរាល់ថ្ងៃគេបន្តបង្អាប់គាត់ថាគាត់ចង់បានព្រះអង្គគាត់និយាយថាខ្ញុំចង់បានព្រះអង្គខ្លាំងមែនតើខ្ញុំចង់បាននៅក្បែរព្រះអង្គខ្ញុំដូចជាសត្វក្តាន់សត្វក្តាន់រស់នៅបានដោយសារតែមានទឹកវាត្រូវការផឹកទឹកត្រូវការចំណីអាហារចឹងអ្វីដែលត្រូវការសត្វក្តាន់ត្រូវការជាងគេទាំងអស់គឺទឹកលោកអ្នកបងប្អូនណានៅខ្ញុំអ្វីដែលយើងត្រូវការគឺជាព្រះបន្ទូលដែលផ្ដល់កម្លាំងចិត្តយើងមានកន្លែងស្នាក់នៅយើងមានបាយហូបចុកជួនកាលយើងមានមិត្តភក្តិមួយចំនួនដែរក៏ប៉ុន្តែអ្វីមួយដែលសំខាន់នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនខ្ញុំគឺត្រូវការអ្នកផ្ដល់កម្លាំងចិត្តបើសិនជារស់នៅក្នុងជីវិតគ្មានអ្នកផ្ដល់កម្លាំងចិត្តទេពិតជាលំបាកណាស់អញ្ចឹងកូនចៅលោកកូរ៉េគាត់ពិបាកចិត្តពីព្រោះគាត់ថប់អមលខ្លាំងមែនទែនចឹងគាត់ថាចង់បានចង់បាននៅក្បែរព្រះអង្គបានតែនៅក្បែរព្រះអង្គគាត់ស្កប់ចិត្តហើយព្រោះនៅក្បែរព្រះអង្គព្រះអង្គតែងតែផ្ដល់កម្លាំងចិត្តព្រះអង្គសេចក្តីសង្ឃឹមដល់ផ្ដល់សេចក្តីសង្ឃឹមដល់គាត់ព្រះអង្គផ្ដល់កម្លាំងថ្មីដល់គាត់អញ្ចឹងហើយគាត់ថាខ្ញុំសម្រក់ទៅភ្នែកទាំងថ្ងៃទាំងយប់អត់ហើយគេចេះតែពោលមកខ្ញុំថាគ្រប់ពេលវេលាថាតើព្រះរបស់ឯងនៅឯណាតាមពិតអស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺនៅពេលមួយខ្ញុំលើកប្រាប់អំពីកូនចៅអ៊ីស្រាអែលធ្វើដំណើរចាក់ចេញពីស្រុកអេស៊ីបឆ្ពោះទៅកាន់ទឹកដីសញ្ញានៅស្រុកអេស៊ីបដំងល្អសម្បូរហូរហៀងកាលមេដឹកនាំកូនចៅអ៊ីស្រាអែលឈ្មោះថាយូសែបនៅធ្វើជានាយករដ្ឋមន្ត្រីប្រចាំអេស៊ីបប៉ុន្តែក្រោយមកកូនចៅចំនួនក្រោយៗមកយូសែបស្លាប់ទៅគឺស្ដេចនៅអេស៊ីបបានដាក់គេហៅថាបន្ទុកធ្ងន់ទៅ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 ដល់កូនចៅអ៊ីស្រាអែលដូចដែលលោកអ្នកបងប្អូនខ្ញុំបានជួបប្រទះជារៀងរាល់ថ្ងៃនៅក្នុងឆាកជីវិតរបស់យើងពេលខ្លះយើងជួបប្រទះជាមួយនឹងជំងឺពេលខ្លះយើងជួបប្រទះជាមួយនឹងបញ្ហាដោះស្រាយប្រចាំជីវិតគំនិតច្នៃប្រឌិតស្អីផ្សេងផ្សេងសពបែបសពយ៉ាងឥឡូវនេះគឺពិភពលោកទាំងមូលមានបញ្ហាដោយសារតែ COVID-19បើយើងមើលទៅស្ថានភាពក្នុងលំបាកកូនចៅអ៊ីស្រាអែលធ្វើដំណើរចេញពីស្រុកអេស៊ីបឆ្ពោះទៅកាន់កន្លែងមួយហៅថាទឹកដីសញ្ញានៅពេលដែលធ្វើដំណើរទៅកាន់ទឹកដីសញ្ញាឆ្លងកាត់ប្រទេសផ្សេងផ្សេងឆ្លងកាត់វាលរហោស្ថានខ្វះទឹកខ្វះចង់និយាយថាខ្វះសពខ្វះគ្រប់គាត់ដល់មនុស្សផឹកទុំ3លានអ្នកឯងទាំងមនុស្សចាស់ទាំងមនុស្សក្មេងទាំងអីទាំងអស់សរុបចូលគ្នាទាំងស្រីទាំងប្រុសផឹកទុំ3លានអ្នកឯងចុះសម្រាប់សត្វពីអណៈរបស់គេមានជាមមានស្អីស្អីសពបែបសពយ៉ាងមានពពែមានដូចយកទៅជាមួយដែរមានគោមានអីយកទៅជាមួយច្រើនមែនទែនអញ្ចឹងគឺម៉ូសេគាត់ដឹកនាំកូនចៅអ៊ីស្រាអែលបន្ទាប់ពីម៉ូសេដឹកនាំហើយម៉ូសេបានឲ្យការងារនឹងទៅអ្នកបម្រើគាត់អ្នកជំនួយការគាត់ម្នាក់ឈ្មោះថាយូស្វេជាអ្នកដឹកនាំទៅពេលយូស្វេគាត់ទទួលបានកាតព្វកិច្ចនឹងគាត់ភ័យមែនទែនតែអីខ្ញុំដឹកនាំមកច្រើនម្ល៉េះចឹងនៅក្នុងព្រះគម្ពីរទុតិយកថាចំពោះទី31ខ6 8ដែរដូចម៉ូសេគាត់បានប្រាប់យូស្វេថាចូលមានកម្លាំងនិងចិត្តក្លាហានឡើងកុំភ័យខ្លាចឬតក់ស្លុតនៅចំពោះ
puk ke aisyah. Tempat perang macam tu, cip pada bah ne, nang jieng terci mui ne, perang men bah bang caw ne, cip dakan, pi tham men bah bang caw cip dakan. Jeng bang ban prab, terkon Mose, hai perang ban ay prab men tu neng ay Mose prab terdal Josue. Tha perang men bah bang ne caw ne cip dakan, ban ay tha perang kung nai cip mui yang. Jeng doi luk kon caw luk korei kon jeh tha kon, bah chat na, kon cang nai kebai perang. Tại bà ông nơi cơ bài, lúc này bà ông hay nâng khi ta cứ cựp sở thà nạc ca thằng ông nơi cơ bài yên. Khó tìm bà ông lúc mô xê, bàn hai lúc vừa xoay mọc hai miên bà sát tới căn lúc. Nơi chùm phúc múc bà chi chân Israel tăng mù tha cho miên cầm lang. Nâng chất khá hàn lang. Bất nẹ trở nôm bà chi chân đi. Chô tự khôn ông sọc đai bà ông mà chạc bàn xa nơi giá dàng mơ mắt nơi chùm phúc bà bẹ bà rò rò bà nẹ thà. Nâng bà cô ai phụ kì. Đôi chân ấy, trời nuông bà chị chân đi, tới căn cấp tức đấy, chia chấm nay mô rõ đọc ở bà phụ kì. Khó thì bà bây bà ông mà chạp tòa, nâng giêng tới mục nẹ. Bà ông cung nơi chân môi nẹ, hai bà ông mình bọc bằng, cho nẹ lại. Hãy đi, cùng phây khlái, cùng tọc xa lật ai xong. Lúc nẹ bông bà ông đang ở khả nế, nơi không chỉ vật ni, lúc nẹ bông bà ông đang ở khả nế, khi ông nâng bà chôm, chân môi nâng sẽ thàn ca tan tăng. Sắp bài sắp dàng. Có bọn tay khiêm trọng rùm lực lúc này bọn bọn tha. Bọn ông mình nơi ngay bị lúc này bọn bọn lại. Bọn ông mà chắc trung bọn bọn tiên. Bọn bọn nhiên là bọn sắp. Đại cung nơi chứa mũi lúc này bọn bọn. Bà trời ca ca không sang chết bọn không sang chết. Bà trời ca bọn đất nông bọn ông đất nông. Bà trời ca bọn ông miên phép bọn tu. Mà căn lúc này bọn bọn miên phép bọn tu. Bọn ông bà chẳng ai bọn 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 bọn. Chẳng lúc nè bọn mình nè đại ai chui lúc nè bọn cựp bèl cựp vừa lìa bàn hai cơ rôn tay chôl từ rộp bệ cho ông này chá lúc nè bọn mình làm lại khả năng nà xâm rạp bệ cho mình chá cứ bọn ông chong chui lúc nè bọn bọn đọc ạc nè giang đôi chân hai xông cầm plịch châm nai bèl đâm mình làm lại chúp cho môi bọn ông nè dê cho môi bọn ông bọn ông thật lúc nè bọn trời ca bọn ông phần nàng cứ bà ông tăng thầy sát đạp lúc nãy bà bọn hay xong cùng phịch chăm sát đạp bà ông vinh phòng khi ông chưa chạy thà rô thang ngày đây lúc nãy bà bọn sát đạp bà ông lúc nãy bà bọn căn tầm minh cầm lăng chật lúc nãy bà bọn tự tu căn tầm tu bán nơi cốt nằm lây thamay thàn thiệt đôi chân này lúc nãy bà bọn tăng tầm minh cầm lăng chật tăng tầm minh sạch đầy sân khâm tăng tầm minh ông no nơi khôn ông cực cả lại thịt xa thật ông khi ông chưa thà lúc nãy bà bọn ạch bà bọn xong bà ông chạy bà thiên bà chân lưu liền.